ទៀ Good morning សប្រងបាយមួយបងឯងគោ អឺបងអូនគោជុលពូមួយបងអូន អប្តីអះច្រឡំបងយកទៅចូលមួយមែន អូនកុំដេញបងអូន អូនថ្ងៃធ្វើខ្លួនខោខោអើអើខ្លួនមែនសុយសក់ក្បាលក៏មិនដែលសិតសួរខ្លួនឯងមើលសមមួយខ្ញុំដែលជាប្រពន្ធស្អាតចឹងអត់ ហើយបងធ្វើម៉េចចោល មានធ្វើម៉េចអាប្តីមេរេចឹងខ្ញុំចង់បានទេខ្ញុំបោះបង់ចោលឆាប់ចេញណាតោះបងតោះមកនៅមួយអូនវិញ ហ៎គ្រាន់បើជាងពុនអញទៅក៏បានដែរ អេយកប្តីខ្ញុំទៅណាចាំមិញចាឯងថាបោះបង់គាត់ចោលខ្ញុំយកគាត់ទៅចិញ្ចឹម បងសុំលាអូនឯងទៅសិនឯអូនប្តីមរៀលបាននៅតែជាមួយស្រីស្អាតចឹងទេ យកប្តីឯងខ្ញុំទៅឯងខ្វះប្តីមិនបានទេយកទៅណាទៅចេញទៅណាអីនិយាយលេងសោះ អូនចាំឱកាសក្រោយបានអត់ចាំប្រពន្ធបងខឹងម្ដងទៀតចាំយកមកយកបងម្ដងទៀតណា ម៉ាំងឡើយចូលផ្ទះគ្នាមកអូយហត់ហ៎ជួគ្នាមួយប្តីមិនហត់ហ៎ដាក់កោជុលមួយសិនអឺថ្ងៃទី1នៃ10លានរៀលចិត្តគ្រប់ហើយ ប្រពន្ធណាប្តីអស់កម្លាំងដែរប្តីសុំញ៉ាំដែរបានអត់នៅសល់អត់អាហ្នឹង នៅសល់តែមួយកំប៉ុងហ្នឹងទៅទិញនៅក្រៅមួយទៀតណា អូយហត់ហើយនេះហើយត្រូវផ្នែកទីម៉ាន ថ្ងៃទី1 ហ៊ូបើបងមានផ្នែកទី3ខ្វះផ្នែកទី2មួយទៀតចាំមើលបងទៅទិញមួយទៀតមើល អឺមកឲ្យទិញមើលក្រែងលោបាន បងទៅណា OK បងបងបងអាជួយមកទិញចាប់ព្រួយអូនហើយចាំអូន free រំឲ្យមើល Hey sexy lady, I like you girl នងក្នុងចុងក្នុងស្នេហ៍ជប់ចិត្តនឹងចុងរួមក្បែរផ្ទះ Good morning សប្រងបាយមួយបងឯងគោ អឺបងអូនគោជុលពូមួយបងអូន អប្តីអះច្រឡំបងយកទៅចូលមួយមែន អឺសុំមួយអូនអឺច្រឡំសុំគោជុលមួយអូន អឺមកឯងច្រឡំអីណាណែបងក៏ចូល អឺអាអូនមិនយកបោះបោកចឹង ព្រោះថាកំប៉ុងនេះគឺជាកូនចោដែលមានក្រវិលកំប៉ុងផ្នែកទី3នៃម៉ូតូ អឺតែបងគិតថាគោជុលនឹងមានកវលកំប៉ុងផ្នែកទី3នៃលុយសុទ្ធ10លានរៀលទេអូន ខ្ញុំមិនដឹងទេសំខាន់ខ្ញុំចាប់បានមុនវាគឺជារបស់ខ្ញុំ អឺតែបងអ្នកកំបងអ្នកលក់បានមុនអូនឯងធ្វើចោលសមទេអូន អូយមានកម្លាំងហ្មងវៃ អូយពួកម៉ែទាំង3ឈប់គ្នាទៅអីគុំកំប៉ុងទាំងអស់50តែមានរង្វាន់មានឱកាសឆ្នះលុយឆ្នះម៉ូតូរហូតហ្នឹងណែម៉ែយកម្នាក់មួយហ្នឹង បងប្អូនទាំងអស់គ្នាដឹងអត់សម្រាប់គោជលកំប៉ុងខ្លីបានត្រឡប់មកវិញហើយជាមួយនឹងរង្វាន់ជាច្រើនរហូតដល់2000លានរៀលមានរង្វាន់ម៉ូតូ Honda Dream និងលុយ10លានរៀលជាច្រើនរង្វាន់របៀបផ្គុំក្រវិលកំប៉ុងគឺត្រូវផ្គុំផ្នែកទី1ទី2និងផ្នែកទី3ចូលគ្នាដើម្បីបើករង្វាន់ត្រូវរក្សាទុកក្រវិលទាំង3និងសម្បកកំប៉ុងផ្នែកទី3សម្រាប់ម៉ូតូត្រូវការសម្បកកំប៉ុងដែលមានរូបកូនសោនិងសម្រាប់លុយត្រូវការសម្បកកំប៉ុងរូបអក្សរលុយលានរៀលណាបងប្អូនបាទហើយថតរូបផ្ញើសារមកកាន់ Facebook Page Red Bull Cambodia ឬក៏តំណែងទៅលេខទូរស័ព្ទ077 599 859ណាបងប្អូនហើយដើម្បីទទួលបានព័ត៌មានលម្អិតលោកអ្នកអាចចូលទៅកាន់ Facebook Page Red Bull Cambodia។